តាក់តងនឹងព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងអាត្មាចង់សម្ដែងអំពីវុទ្ធិធម៌វុទ្ធិធម៌4យ៉ាងណាព្រោះមានសម្ដែងនៅក្នុងគម្ពីរសុតន្តៈបិដកអង្គុត្តរនិកាយចតុកនិបាតបិដកខ្មែរយើងលេខ43ណាត្រង់ទំព័រ262ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅធម៌4ប្រការដែលនាំមនុស្សឲ្យបានដល់នៅសេចក្តីសុខសេចក្តីចម្រើនណានៅក្នុងបត្រៃបីដកហ្នឹងណាញាតិញោមដើម្បីឲ្យបានសេចក្តីសុខសេចក្តីចម្រើនណាត្រូវប្រតិបត្តិនៅធម៌4ណាទី1គឺសព្វពុរិសោប្រសង្ឃសេវៈបានដល់ការសែបគប់ជាមួយនឹងបណ្ឌិតសពបរោះសែបគប់ជាមួយនឹងលោកអ្នកប្រាជ្ញអ្នកមានបញ្ញា ទី2សត្យាមសវណៈស្ដាប់ព្រះធម៌ស្ដាប់ពាក្យអវាទទូមានព្រានប្រដៅរបស់លោកអ្នកប្រាជ្ញលោកអ្នកសពបរោះធម៌ទី3គឺយោនិសោមនសិការៈគិតត្រេះរិះពិចារណាអត្ថន័យសេចក្តីព្រះធម៌ដែលបានសិក្សារៀនសូត្របានស្ដាប់នឹងឲ្យយល់ចូលចិត្តកើតបញ្ញា ទី4ធម្មានុធម្មបដិបត្តិប្រតិបត្តិឲ្យបានត្រឹមត្រូវទៅតាមអត្ថន័យខ្លឹមសារព្រះធម៌ដែលខ្លួនបានសិក្សារៀនសូត្របានគិតពិចារណាយល់នោះធម៌ទាំង4ហ្នឹងហៅថាវុទ្ធិធម៌ធម៌ប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើនប្រាជ្ញាមិនមែនចម្រើនតែប្រាជ្ញាទេអ្វីអ្វីក៏វាចម្រើនដែរបានសុភមង្គលបានសិរីសួស្តីបានសេចក្តីសុខនៅក្នុងជីវិតរបស់យើងនឹងឯងទី1សព្វពុរិសោប្រសង្ឃសេវៈសែបគប់ជាមួយមនុស្សល្អសែបគប់ជាមួយនឹងបណ្ឌិតសពបុរសពាក្យថាសែបគប់នឹងបានន័យថាសមាគមរាប់រកចូលដៃចូលជើងបានន័យថាធ្វើតាមលោកអ្នកសពបុរសណាចូលទៅគប់រកលោកអ្នកសពបុរសហើយមិនសែបគប់ជាមួយនឹងបុគ្គលពីលក៏មិនមែនបានន័យថាយើងទៅរើសអើងទៅស្អប់ខ្ពើមបុគ្គលពីលហ្នឹងទេគ្រាន់តែថាយើងមិនធ្វើតាមជនពីលហ្នឹងណាពាក្យថាសែបគប់ហ្នឹងបានន័យថាមិនធ្វើតាមមិនអនុវត្តតាមមិនប្រតិបត្តិតាមជនពីលមិនចូលដៃចូលជើងជាមួយនឹងជនពីលបើជនពីលហ្នឹងវាទៅលួចទៅប្លន់គេយើងមិនទៅចូលរួមលួចប្លន់ជាមួយនឹងជនពីលមិនសមគំនិតមិនខុបខិតជាមួយនឹងជនពីលហ្នឹងនឹងហើយដែលពាក្យថាសែបគប់នឹងមានន័យអញ្ចឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមិនត្រូវសែបគប់ជាមួយនឹងជនពីលអសេវនាជាពាលាណាំងមិនសែបគប់ជាមួយនឹងបុគ្គលពីលមិនសែបគប់ជាមួយនឹងជនពីលអេតាមង្គលមុត្តមង្គនាំមកនៅសិរីសួស្តីនាំមកនៅមង្គលដ៏ឧត្តមហ្នឹងគឺចង់មានន័យអញ្ចឹងញាតិញោមមិនមែនថាយើងមិនសែបគប់ជាមួយនឹងជនពីលយើងរើសអើងយើងប្រកាន់ជាតិសាសន៍ពណ៌សម្បុរមើលងាយមើលថោកមិនមែនទេពាក្យថាមិនសែបគប់បានន័យថាបានន័យថាម៉េចញាតិញោមបានន័យថាមិនធ្វើតាមបុគ្គលពីលហ្នឹងបើបុគ្គលពីលហ្នឹងទៅកាប់សម្លាប់គេទៅធ្វើជាឃាតករយើងកុំទៅចូលរួមធ្វើជាឃាតករជាមួយនឹងជនពីលហ្នឹងកុំទៅខុបខិតកុំទៅសំគំនិតទៅចូលដៃចូលជើងជាមួយនឹងបុគ្គលពីលហ្នឹងប៉ុន្តែយើងមិនមែនបដែតបដោយឲ្យបុគ្គលពីលហ្នឹងវាធ្វើអីតាមតែអំពើចិត្តតាមតែទំនើងចិត្តទេមានអាជ្ញាធរមានក្រសួងសមត្ថកិច្ចដែលត្រូវរៀបចំត្រូវមើលការខុសត្រូវទាំងអស់ហ្នឹងមានពន្ធនាគារមានគុកជីវៈខ្នោះគ្នៀងមានតុលាការប្រទេសណាក៏មានដែរញាតិញោមគុកនិងសោគឺចៅអ្នកបង្កើតបើសិនបើអត់មានលោកចៅក៏បើអត់មានគុកដែរញាតិញោមជឿហ៎មិនដែលមានគេធ្វើគុកដើម្បីតាំងលំអមើលទេវាទាល់តែមានលោកចៅមានចៅលួចចៅប្លន់និយាយស្ដីបដៅដោយពាក្យសុភាពរៀបសារពាក្យទុនភ្លុនដល់អាត្មាអញ្ចឹងវាស្ដាប់មិនបានវាទាល់តែប្រើសីហលោណាទាល់តែប្រើអាជ្ញាតាហ៊ានប៉ូលីសនគរបាលអីចឹងទៅចាប់យកទៅដាក់ពន្ធនាគារតាមកម្រិតទោសចឹងទៅប្រមាណខែប្រមាណឆ្នាំហើយបើទោសនឹងវាធ្ងន់ពេកមកជីវិតចឹងទៅនៅប្រទេសខ្លះរហូតដល់កាត់ទោសប្រហារជីវិតទៀតញាតិញោមប្រព្រឹត្តខុសជួញដូរគ្រឿងញៀនប្រព្រឹត្តបទល្មើស ណាមានកម្រិតដែលវាត្រូវដល់ថ្នាក់បហាជីវិតបហាជីវិតតែហ្មងបហាជីវិតហ្នឹងធ្វើមិនទៅញាតិញោមណាកបៃចោលចាស់ចាស់ហើយកបៃទៅណាកបៃហ្នឹងបានន័យថាម៉េចណាសម្លេះវាចោលណាអាហ្នឹងអាហ្នឹងយើងបន្ទោសគេមិនកើតទេយើងបន្ទោសអ្នកគ្រប់គ្រងមិនបានទេពីព្រោះគេចែងច្បាប់មកហើយគេថាកុំឲ្យជួញដូរគ្រឿងញៀនញាតិញោមច្បាប់គេហាមថាកុំឲ្យជួញដូរគ្រឿងញៀនកុំឲ្យលក់គ្រឿងញៀនហើយយើងនៅតែជួញដូរនៅតែលក់ដល់គេចាប់បានគេដាក់ទោសដាក់ទណ្ឌថាគេកាចថាគេខូចអាហ្នឹងគេប្រាប់ហើយតាគេថាកុំឲ្យដើរតាមផ្លូវហ្នឹងដើរទៅវាជន់មីនជន់បលាធ្លាក់ជង្ហុកហើយដល់តែយើងទៅចេះនៅតែដើរគ្រោះថ្នាក់ទៅយើងមិនអាចបន្ទោសគេទេអាហ្នឹងអញ្ចឹងណាប៉ុន្តែប្រទេសយើងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញយើងអត់មានទោសប្រហារជីវិតទេណាអស់ណាអស់ធ្ងន់បំផុតដែរត្រឹមជាប់ទោសមួយជីវិតណាដោយសារប្រទេសយើងជាប្រទេសដែលកាន់ព្រះពុទ្ធសាសនាចាត់ទុកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋព្រះពុទ្ធសាសនាគឺឲ្យគោរពជីវិតណាមិនមែនត្រឹមតែគោរពសិទ្ធិមនុស្សធម្មតានេះសូម្បីតែជីវិតហ្នឹងក៏ត្រូវគោរពដែរមិនត្រូវកាប់សម្លាប់គ្នាទេញាតិញោមសូត្រមុននេះបន្តិចហើយសូមពីព្រះសង្ឃណាបាណាតិបាតាវេរមណីវាចាកការកាប់សម្លាប់ជីវិតមនុស្សសត្វមិនអញ្ចឹងណាញាតិញោមហើយសិលហ្នឹងយើងគ្រាន់តែសូត្រប៉ុណ្្នឹងទេហ៎ឬមួយក៏យើងទៅប្រតិបត្តិអនុវត្តខ្លួនឯងញាតិញោមគ្រាន់តែសូត្រប៉ុណ្្នឹងចប់ហ៎សុរាមេរយៈមជ្ជបមាទតហានាវេរមណីហ៎គ្រាន់តែសូត្រប៉ុណ្្នឹងបានណាអាខាងក្រៅនោះប្រឈរចាំតង្កេះតង្កេះណាខ្លះសេឲ្យស្រេចហ្មងមានសាច់ក្លែមមានឆាក្តៅមានអីចាំស្រេចចាំតរិគុណមុនទៅផុតចេញទៅគោះដាក់តង្កេះតង្កេះហ្មងញាតិញោមញាតិញោមស្រីស្រីចេះពិសាស្រាដែរអត់ចេះហ៎អូញាតិញោមល្អហើយបងណាកុំពិសាគ្រឿងស្រវឹងកុំពិសាស្រាណាបងហ្នឹងហើយទាំងស្ត្រីទាំងបុរសប្រសិនបើស្រឡាញ់ខ្លួនចង់ឲ្យខ្លួនបានសេចក្តីសុខត្រូវកុំប្រព្រឹត្តនៅអំពើបាបកុំប្រព្រឹត្តនៅអំពើទុច្ចរិតបើស្រឡាញ់ខ្លួនទៅបើស្រឡាញ់ខ្លួនត្រូវស្ងួនចំណីស្ងួនចំណីបានន័យថាថែទាំសុខភាពកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់កុំអាងតែឆ្ងាញ់ហើយចេះតែដាក់ញាតិញោមណាឲ្យមើលសុខភាពផងហ្នឹងហើយពេទ្យហាមមិនឲ្យពិសាប្រៃពេកផ្អែមពេកហ្នឹងហើយយើងឧស្សាហ៍ទៅពិគ្រោះប្រឹក្សាជាមួយនឹងគ្រូពេទ្យឲ្យដឹងអាការៈរោគជំងឺនៅក្នុងខ្លួនយើងហ្នឹងវាមានប្រតិកម្មវាមានគ្រោះថ្នាក់អីខ្លះអីខ្លះណាព្រោះវាមានរោគអីខ្លះជំងឺអីខ្លះកុំចាំដល់ទៅពេលឈឺបានយើងទៅពេទ្យអាហ្នឹងពេលខ្លះគ្រូពេទ្យក៏អាចជួយបានទៅពេលខ្លះក៏វាហួសពេលអញ្ចឹងទៅណាចំណុចទី1ណាឲ្យខ្សែគប់ជាមួយនឹងសពបរោះខ្សែគប់ជាមួយនឹងលោកអ្នកប្រាជ្ញខ្សែគប់ជាមួយនឹងអ្នកចេះដឹងខ្សែគប់ជាមួយនឹងសៀវភៅញាតិញោមញាតិញោមនៅសង្កាត់ក្បាលកោះនេះក្រោយវត្តជ្រោយ7នេះពេលទំនេរទំនេរធ្វើអីញាតិញោមពេលទំនេរទំនេរដោយថាមិនទៅណាមិនទៅធ្វើការអីណាបើនៅផ្ទះអញ្ចឹងញាតិញោមធ្វើអីវៀតវងគ្នាបាំងផ្លិតហ៎បើធ្វើអីអត់ទេហ៎បើណាអង្គុយតាមមាត់ចដាផ្ទះបន្តកតុយគ្នាវែកក្បាលគ្នារចៃហ៎បើធ្វើអីអត់ទេហ៎អូសាធុណាធ្វើអីទៅញាតិញោមណាមើលសភៅណាបើមានសភៅក្រមងុយសភៅច្បាប់ប្រុសសភៅច្បាប់ស្រីសភៅច្បាប់ផ្សេងផ្សេងទស្សនាវដ្តីកាសែតសភៅសុជីវធម៌សភៅអីក៏បានដែរទស្សនាវដ្តីសភៅធម៌សភៅអីណាញាតិញោមឲ្យមានកូនទូផ្ដៅមួយដាក់នៅនឹងផ្ទះទៅពេលទំនេរទំនេរទាញសភៅយកមកអានយកមកមើលមកឬមួយថាបោសសម្អាតជុំវិញផ្ទះសម្បែងណានៅខាងយើងនេះមានអនាម័យល្អណាបើហ្នឹងហើយកុំទម្លាប់ខ្ជះខ្ជាយពេលវេលាណាប្រើប្រាស់ពេលវេលាហ្នឹងឲ្យមានប្រយោជន៍ឲ្យមានតម្លៃណាសៀវភៅហ្នឹងក៏ជាមិត្តល្អដែរញាតិញោមសៀវភៅហ្នឹងក៏ជាមិត្តល្អរបស់យើងដែរយើងខ្សែគប់ជាមួយនឹងសៀវភៅយកសៀវភៅហ្នឹងធ្វើជាមិត្ត ពេលទំនេរទំនេរអត់ធ្វើការងារអីទាញសៀវភៅយកមកអានឬក៏បើកវិទ្យុស្ដាប់ធម៌អញ្ចឹងទៅល្អទេញាតិញោមល្អទេអញ្ចឹងឪពុកម្ដាយអាណាព្យាបាលនឹងមិនជក់បារីមិនផឹកស្រាមិនលេងល្បែងស៊ីសង គឺជាគំរូល្អដល់កូនប្រុសស្រីមែនទេញាតិញោមល្អអញ្ចឹងណាព្រោះហ្នឹងហើយយើងជាឪពុកម្ដាយធ្វើជាគំរូល្អដល់កូនចៅប្រុសស្រីដល់ក្មេងៗជំនាន់ក្រោយហ្នឹងហើយយើងជាមនុស្សចាស់ហ្នឹងធ្វើជាគំរូល្អណាពីព្រោះផ្ទះហ្នឹងគឺជាសាលាដំបូងជាសាលាទី1របស់កូនប្រុសស្រីហើយមេដាបៃតាអាណាព្យាបាលហ្នឹងគឺជាពពាចារ្យជាគ្រូដើមជាគ្រូទី1របស់កូនប្រុសស្រីហើយយើងចេះតែបន្ទោសក្មេងៗថាក្មេងៗឥឡូវអត់ដឹងអីទេបដែកប្រគុណហើយណាមិនចេះនិយាយជាមួយព្រះសង្ឃមិនចេះថ្វាយបង្គំព្រះសំពះព្រះសង្ឃហើយបានអីនឹងចេះបើយើងជាមនុស្សចាស់អត់បង្ហាត់បង្រៀនគ្នាផងហ្នឹងអត់បានអប់រំណែនាំគ្នាផងធ្វើម៉េចនឹងគ្នាចេះហើយក្មេងកើតឡើងដូចជាសម្ពុតសសុតដូចជាกระดาษសមួយស្លឹកអញ្ចឹងនិយាយភាសាមនុស្សក៏មិនទាន់ចេះនិយាយចេះជេរក៏មិនទាន់ចេះជេរចេះនិយាយដើមគេក៏មិនទាន់ចេះហើយសួរថាកូននេះវាចេះជេរមកពីណាចេះនិយាយដើមគេមកពីណាវាអត់ចេះមកពីណានេះចេះពីម៉ែឪវានោះឯងចេះពីម៉ែឪចេះពីជីដូនជីតាចេះពីមនុស្សចាស់ជំនាន់មុនហ្នឹងឯងវាមិនដែលអ្នកណាកើតមកចេះនិយាយដើមគេញាតិញោមកើតងាមកមិនទាន់បើកភ្នែកចេះនិយាយដើមនិយាយមកចេះនិយាយដើមឆ្មបហើយមិនដែលមានវារៀននិយាយដើមគេមកពីណាអត់មកពីណាទេមកពីម៉ែឪឪពុកម្ដាយជីដូនជីតាឪពុកមាម្ដាយមីងឪពុកធំម្ដាយធំអ្នកជំនាន់មុនមនុស្សចាស់នឹងឯងនឹងឯងសัพពរិសោប្រសង្សេវៈខ្សែគប់ជាមួយនឹងមនុស្សល្អខ្សែគប់ជាមួយនឹងជួនសពបរោះកាលណាយើងខ្សែគប់ហើយយើងបានឱកាសស្ដាប់ធម៌ស្ដាប់ធម៌របស់លោកអ្នកសពបរោះស្ដាប់ធម៌របស់លោកអ្នកប្រាជ្ញកាលណាយើងបានស្ដាប់ធម៌ហើយយើងត្រូវយកព្រះធម៌ហ្នឹងយកមកគិតពិចារណាមើលថាតើធម៌ហ្នឹងវាមានអត្ថន័យខ្លឹមសារយ៉ាងណាកុំអាលទាន់ជឿកុំអាលទាន់ដាក់ចិត្តជឿយើងត្រូវយកមកគិតឲ្យយល់សិនណាគិតពិចារណាត្រេះរិះមើលអត្ថន័យខ្លឹមសារព្រះធម៌ហ្នឹងតើវាមានខ្លឹមសារយ៉ាងណាគិតពិចារណាឲ្យទាល់តែយល់ច្បាស់កាលណាបើយើងបានយល់ច្បាស់ហើយបានយើងប្រតិបត្តិតាមដូចនៅក្នុងសិល5អញ្ចឹងព្រះសម្មាសម្ពុទ្ធសម្ដែងមកជាគាថាសម្ដែងសិក្ខាបទមួយមួយមកញាតិញោមស្ដាប់ញាតិញោមទន្ទិញញាតិញោមថាតាមព្រះសង្ឃពេលដែលយើងចេះចាំសិក្ខាបទនឹងហើយយើងត្រូវយកមកប្រតិបត្តិតាមសិក្ខាបទទី1ព្រះអង្គហាមមិនឲ្យធ្វើអីសិក្ខាបទទី2ទី3ទី4ទី5អាហ្នឹងសិល5ហើយសិល8មានអីខ្លះយើងត្រូវរៀនត្រូវសិក្សាឲ្យយល់អញ្ចឹងហើយយើងយកមកប្រតិបត្តិតាមការដែលយើងប្រតិបត្តិតាមធម៌របស់ព្រះសម្មាសម្ពុទ្ធនោះឯងឈ្មោះថាការបូជាដ៏ឧត្តមទៅដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គដែលព្រះអង្គដាក់បតីកសាងបារមី4អសង្ខ័យ1សែនកັບផែនដីក្រាបទៀបបាតមូលព្រះសម្មាសម្ពុទ្ធព្រះនាមទីបង្កប្រាថ្នាឲ្យបានត្រាស់ជាពុទ្ធនឹងមិនមែនដើម្បីអាមិសបូជាទេមិនមែនដើម្បីគ្រឿងសក្ការៈបូជាទេព្រះអង្គទៅជាប់ជំពាក់ធ្វើអីគ្រឿងសក្ការៈបូជានោះលុយកាក់មាសប្រាក់ព្រះអង្គមានមិនខ្វះញាតិញោមកំណប់ទ្រព្យទាំង4ជំរឿផុតផែនដីតែព្រះអង្គលះចោលមុនថ្ងៃដែលព្រះពុទ្ធបានត្រាស់មុនថ្ងៃដែលព្រះអង្គបានត្រាស់ឧបមាថ្ងៃស្អែកហ្នឹងព្រះអង្គត្រូវបានត្រាស់ជាព្រះពុទ្ធដែរយប់ហ្នឹងព្រះអង្គផ្ទុំទៅព្រះអង្គយល់សពឃើញព្រះអង្គយាងចង្ក្រមនៅលើភ្នំលាមកមួយដ៏ធំណាញាតិញោមស្គាល់ហើយភ្នំលាមកណាប៉ុន្តែហេតុដែលអស្ចារ្យគឺស្នាមព្រះបាទទាំងគូរបស់ព្រះអង្គអត់ប្រឡាក់ដិតដាមទៅដោយលាមកនឹងទេអស្ចារ្យញាតិញោមយើងដើរជន់លាមកដើរជន់ភក់អីប្រឡាក់ជើងតែព្រះអង្គយាងចង្ក្រមដើរពីលើភ្នំលាមកនឹងហើយ ព្រះបាទទាំងគូរបស់ព្រះអង្គបែរជាមិនប្រឡាក់លាមកនឹងទៅវិញជាហេតុអស្ចារ្យណាស់ភ្ញាក់ព្រលឹមឡើងព្រះអង្គទៅស្រង់ពភៈលុបពភៈខ្ពុលប្រអោសនៅនឹងដងស្ទឹងនេរញ្ជរានោះឯងព្រះអង្គទ្រង់ពិចារណាកាត់យល់សពពិចារណាមើលថាតើយល់សពនឹងវាមានន័យយ៉ាងម៉េចបានព្រះអង្គទ្រង់ជ្រាបច្បាស់ថាពេលដែលព្រះអង្គបានត្រាស់ជាព្រះពុទ្ធលៀបសការៈបច្ច័យ4នឹងកើតឡើងច្រើនសន្ធឹកសន្ធាប់ដល់ព្រះអង្គមិនខ្វះទេដោយអំណាចបុណ្យបារមីដែលព្រះអង្គបានកសាង4អសង្ខ័យ1សែនកាប់ផែនដីបំពេញបារមី10ឧបបារមី10បរមត្ថបារមី10មហាបរិច្ចាគ5ហ្នឹងគឺអានិសង្សវាត្រូវហុចមកច្រើនសន្ធឹកសន្ធាប់ណាប៉ុន្តែហរតីរបស់ព្រះអង្គចិត្តរបស់ព្រះអង្គនឹងមិនជាប់ជំពាក់មិនប្រឡាក់ដិតដាមទៅដោយលៀបសការៈកិត្តិយសគេឈ្មោះការសរសើរនឹងទេមិនមែនតែមិនត្រឹមតែមិនជាប់ជំពាក់នឹងអាការសរសើរទេសូម្បីអាការរិះគន់ការថ្មាស់តេះដៀលការជេរស្ដីការបន្ទោសការបន្ទោសបង្អាប់ក៏ព្រះអង្គមិនជាប់ជំពាក់ដែរពីព្រោះវាមិនមែនមកតែការសរសើរទេញាតិញោមធម៌ហ្នឹងវាគូគូគ្នាដូចនំគ្រក់អញ្ចឹងមានសរសើរមាននិន្ទាមានសរសើរមានរិះគន់ណាអញ្ចឹងធម៌ហ្នឹងវាមកគូគូគ្នាមិនមែនត្រឹមតែព្រះអង្គមិនជាប់ជំពាក់នឹងការសរសើរទេសូម្បីតែការរិះគន់ការថ្មាស់តេះដៀលពោលទោសអំពីសំណាក់អន្ធៈបឋជនក៏ព្រះអង្គអត់មានព្រះតីរំភើបញាប់ញ័រអត់មានការជាប់ជំពាក់អីទេមិនមែនដូចយើងទៅកាលណាមិនចេះស៊ីជោតែផ្ដាស់ទេមិនជឿគេបង្អាប់មើលមុខក្រហមឥឡូវញាតិញោមមនុស្សយើងមិនដែលមានអ្នកណាតែខ្លួនឯងចេះស៊ីជោទេមែនទេញាតិញោមខ្លាចអន់ណាមិនហ៊ាននិយាយប្រាប់គេថាឯងស៊ីជោទេមិនជឿគេបង្អាប់មើលមុខក្រហមឥឡូវហ្នឹងហើយអាហ្នឹងយើងនៅជាបឋជនណាណាបងស្រាប់បានខ្លះទេញាតិញោមអនុមោទនីធម៌ទាំង4ហ្នឹងហើយជាហេតុនាំមកនៅសេចក្តីចម្រើនក្នុងបច្ចុប្បន្ននឹងឯងមិនចាំទៅដល់អនាគតជាតិមិនចាំទៅដល់ជាតិក្រោយទេនៅក្នុងបច្ចុប្បន្នហ្នឹងនៅក្នុងជីវិតការរស់នៅខ្យល់ដកដង្ហើមចេញចូលគ្រប់អិរិយាបថទាំង4ដេកដើរឈរអង្គុយហ្នឹងណាញាតិញោមណាកាលណាមានធម៌ទាំង4ហ្នឹងហើយញាតិញោមមានសេចក្តីសុខសេចក្តីចម្រើនហើយទី1យើងខ្សែគប់តែជាមួយអ្នកប្រាជ្ញខ្សែគប់តែជាមួយមនុស្សល្អជាជនសប្បុរសយើងស្ដាប់ធម៌របស់លោកអ្នកសប្បុរសយើងគិតពិចារណាអត្ថន័យសេចក្តីខ្លឹមសារព្រះធម៌របស់លោកអ្នកសប្បុរសដែលយើងបានសិក្សាបានរៀនសូត្របានស្ដាប់មកនឹងឲ្យយល់ចូលចិត្តហើយទី4យើងប្រតិបត្តិធម៌ណាធម្មោហវេរខតិធម្មចារឹងធម៌រមែងរក្សាបុគ្គលអ្នកប្រតិបត្តិធម៌ឲ្យបានសេចក្តីសុខកាលណាយើងប្រតិបត្តិធម៌យើងអនុវត្តតាមធម៌ធម៌នឹងឯងនឹងរក្សាយើងឲ្យបានសេចក្តីសុខណាដូចយើងរក្សាសិល5អញ្ចឹងណាញាតិញោមយើងរក្សាសិល5ទី1យើងមិនคลายខ្លួនទៅជាឃាតករឃើញទេចូលយើងអត់ទៅកាប់សម្លាប់គេមានជាប់ឈ្មោះជាឃាតករអីឃើញបានសេចក្តីសុខមួយទេញាតិញោមល្អទេដែលយើងមិនធ្វើជាឃាតករសម្លាប់គេអញ្ចឹងល្អទេបងណាចំណុចទី2យើងរក្សាសិក្ខាបទអតនីទានយើងមិនคลายទៅជាចោរណាមិនคลายទៅជាចោរលួចចោរប្លន់ចោរអីទាំងអស់ឲ្យទៅចោរគឺមិនជាប់ឈ្មោះជាចោរមិនคลายខ្លួនទៅជាចោរល្អហ៎ឃើញបានសេចក្តីសុខទេញាតិញោមណាហើយទី3យើងរក្សាសិក្ខាបទកាមេយើងមិនคลายទៅជាមនុស្សទុច្ចរិតណាមិនទៅចាប់កូនចាប់ប្រពន្ធគេមិនមានជាប់ឈ្មោះអាក្រក់នៅក្នុងសង្គមមិនខូចកិត្តិយសគេឈ្មោះបានសេចក្តីសុខណាមិនជាប់គុកច្បាក់ខ្នោះគ្នាងឃើញទេបានសេចក្តីសុខអយើងមិននិយាយភូតផកុហកគេណាយើងមិនចង់ផ្ដល់នៅរឿងមិនពិតដល់គេពីព្រោះយើងគិតថាយើងមិនចង់ឲ្យគេកុហកមិនចង់ឲ្យគេនិយាយមិនស្មោះត្រង់មិនចឹងហ៎ញាតិញោមអញ្ចឹងបើយើងមិនចង់ឲ្យគេកុហកយើងយើងក៏កុំកុហកគេដែរទៅណាយើងបានជាប់ឈ្មោះជាមនុស្សល្អចំណុចទី4ណាមិនភូតផកុហកគេដល់តែញាតិញោមញាតិញោមអ្នកភូតផកុហកគេដល់ដើរទៅគេស្រឡាញ់ទេញាតិញោម អូយាយនឹងប្រកែកុហកតានឹងប្រកែបោកគេណាឃើញទេឃើញគេគេតសើឬគេរិះគន់ញាតិញោមណារិះគន់តេះដៀលកុហកលម៉ាក់ល្មមកុហកខ្លាំងលើសនឹងអាចជាប់ទោសជាប់គុកទៀតអត់ណាអាចចូលនៅក្នុងបទរំលោភសេចក្តីទុកចិត្តបទឆបោកអីចឹងទៅយើងមិនផឹកទឹកស្វឹងមិនប្រើប្រាស់គ្រឿងញៀនយើងរក្សាស្មារតីសុខភាពផ្លូវចិត្តយើងឲ្យបានល្អដើម្បីកុំឲ្យកើតសេចក្តីប្រមាទកុំឲ្យកើតសេចក្តីធ្វេសប្រហែសដើម្បីរក្សាបញ្ញារបស់យើងនឹងឲ្យមានពន្លឺភ្លឺថ្លានៅក្នុងចិត្តនៅក្នុងសន្តានរបស់យើងនឹងហើយដែលថាធម្មោហវេរខតិធម្មចារឹងកាលណាយើងប្រតិបត្តិតាមធម៌ព្រះធម៌នោះឯងនឹងរក្សាយើងឲ្យបានសេចក្តីសុខគឺសេចក្តីសុខក្នុងបច្ចុប្បន្ននឹងញាតិញោមខ្យល់ដកដង្ហើមចេញចូលដេកដើរឈរអង្គុយនឹងនឹងបានសេចក្តីសុខដោយសារអានិសង្សនៃការគោរពប្រតិបត្តិធម៌អញ្ចឹងយើងកុំឲ្យយល់ថាធម៌មាននៅតែក្នុងវត្តធម៌សម្រាប់តែលោកអាចារ្យគណៈកម្មការដូនជីតាជីប្រសង់ហើយយើងក្មេងៗមិនត្រូវការស្ដាប់ធម៌មិនត្រូវការប្រតិបត្តិធម៌មិនមែនទេធម៌គឺសម្រាប់មនុស្សទាំងអស់ឲ្យតែមានជីវិតរស់នៅខ្យល់ដកដង្ហើមចេញចូលអិរិយាបថទាំង4ដេកដើរឈរអង្គុយគឺត្រូវការព្រះធម៌ទាំងអស់ត្រូវការប្រតិបត្តិធម៌ត្រូវការគោរពទៅតាមព្រះធម៌ទើបបានសេចក្តីសុខញាតិញោមមើលមនុស្សឆ្លោះគ្នាហេតុអីបានតែឆ្លោះគ្នាមកពីកូនច្រើនណាមកពីមានកូនច្រើនបានតែឆ្លោះគ្នាហ៎ញាតិញោមបើយើងថាឲ្យតែអ្នកមានកូនច្រើនឆ្លោះគ្នាអញ្ចឹងបានន័យថាអ្នកអត់កូននឹងអត់ចេះឆ្លោះគ្នាទេចុះញាតិញោមឆ្លោះគ្នាតែអ្នកមានកូនទេអ្នកអត់កូនអត់ចេះឆ្លោះគ្នាទេឬមួយក៏មកតែឬមួយក៏មកពីភាពក្រីក្របើយើងបន្តថាការឆ្លោះគ្នាអំពើហិង្សានឹងវាបណ្ដាលមកពីភាពក្រីក្រអញ្ចឹងបានន័យថាឲ្យតែអ្នកក្រឆ្លោះគ្នាទាំងអស់អញ្ចឹងអ្នកមានអត់ចេះឆ្លោះគ្នាទេអ្នកដូចញាតិញោមអាត្មាមើលមុខសិតតែអ្នកមានណានេះអត់មានញាតិញោមណាក្រមួយទេប៉ុន្តែគ្រាន់តែមិនទាន់គ្រប់វានៅខ្វះញាតិញោមសិតតែអ្នកមានទាំងអស់មកខណ្ឌច្បារអំពៅនេះមកក្រុងភ្នំពេញមកស្រុកខ្មែរនេះគ្មានអ្នកណាអ្នកក្រមួយទេសិតតែអ្នកមានទាំងអស់វាគ្រាន់តែមិនទាន់គ្រប់ញាតិញោមមានញាតិញោមណាគ្រប់ហើយនៅនៅទេមិនទាន់គ្រប់ទេណាសូមអនុមោទនាអនុមោទនាបុណ្យអាត្មាមានរឿងខ្លីមួយសម្ដែងជូនញាតិញោមដើម្បីបញ្ចប់សេចក្តីព្រះធម៌ឥឡូវជាង50នាទីហើយញាតិញោមណាថ្ងៃលិចដែរហើយបងតាក់តងនឹងវុទ្ធិធម៌ណាព្រោះធម៌ប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើនបញ្ញាធម៌ប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើនណាមានសัพពរិសោប្រសង្សេវៈការសែបគប់ជាមួយនឹងលោកអ្នកប្រាជ្ញបណ្ឌិតសពបរោះសត្យហមសវណៈស្ដាប់ធម៌របស់សពបរោះណាចូលទៅចិត្តចូលទៅនៅគៀកនឹងសពបរោះហើយត្រូវស្ដាប់ធម៌របស់សពបរោះទៀតចូលទៅវត្តហើយត្រូវឡើងទៅលើសាលាចូលទៅក្នុងព្រះវិហារក្រាបសំពះថ្វាយបង្គំព្រះសំពះព្រះសង្ឃស្ដាប់ធម៌របស់ព្រះសង្ឃស្ដាប់ធម៌ពហុសោតទៀតបើគ្រាន់តែចូលវត្តទៅផឹកស្រាក្នុងវត្តអាហ្នឹងក៏អត់បានបុណ្យដែរញាតិញោមមិនឲ្យតែចូលវត្តសិតតែបានបុណ្យទេណាព្រោះបើចូលវត្តបានបុណ្យគោចូលវត្តបានបុណ្យដែរគោទៅស៊ីដូងលោកបានបុណ្យដែរណាអញ្ចឹងយើងចូលទៅក្នុងវត្តត្រូវឡើងទៅលើសាលាបុណ្យកុំថាស្រីស្រីទៅទៅយើងប្រុសប្រុសនៅក្រោមនេះជុំគ្នាអាត្មាឃើញច្រើនអញ្ចឹងណាឲ្យស្រីស្រីឡើងយើងនៅក្រោមណាណាអាហ្នឹងក៏អត់បានដែរញាតិញោមណាបើចូលទៅដល់វត្តហើយឡើងចូលទៅក្នុងសាលាបុណ្យទៅក្នុងព្រះវិហារថ្វាយបង្គំព្រះសំពះព្រះសង្ឃស្ដាប់ធម៌ណាហ្នឹងហើយសត្យហមសវណៈហើយបានព្រះធម៌នឹងមកហើយយកមកគិតពិចារណាឲ្យយល់សេចក្តីព្រះធម៌នឹងហៅថាយោនិសោមនសិការៈបានយល់សេចក្តីព្រះធម៌នឹងហើយយើងប្រតិបត្តិតាមដូចយើងស្ដាប់ពីរឿងសិល5អញ្ចឹងព្រះសង្ឃលោកសម្ដែងពីសិល5ហ្នឹងថាម៉េចខ្លះទី1ទី2ទី3ទី4ទី5យើងបានសិក្សាយល់ចឹងហើយយើងប្រតិបត្តិតាមអាហ្នឹងហៅថាធម្មានុធម្មបដិបត្តិប្រតិបត្តិនៅធម៌ដ៏សំគួរដល់ធម៌ដែលខ្លួនបានស្ដាប់បានសិក្សារៀនសូត្រមកហ្នឹងញាតិញោមល្អហ៎បង ណាសម័យពុទ្ធកាលពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ពេលនោះព្រះអង្គមានសាវក20000អង្គមានសាវកជាភិក្ខុសង្ឃណាព្រោះ20000អង្គព្រះអង្គយាងទៅកាន់មាតុភូមិកំណើតទៅក្រុងកបិលភស្គជាលើកទី1ជាលើកដំបូងព្រះអង្គណាទៅថ្ងៃដំបូងលើកទី1ព្រះអង្គសម្ដែងព្រះធម៌ប្រោសពុទ្ធបិតាគឺព្រះបាទសិរីសុទ្ធោទនៈឲ្យបានធម្មចក្ខុបានសម្រេចសោតាបតិផលហើយថ្ងៃបន្ទាប់មកទៀតព្រះអង្គសម្ដែងព្រះធម៌ប្រោសសម្ដេចមីងណាព្រះមាតុច្ឆាព្រះនាងពជាបតិកោតមីឲ្យបានសម្រេចសោតាបតិផលដែរបន្ទាប់មកទៀតព្រះអង្គសម្ដែងព្រះធម៌ប្រោសរាហុលមេដាគឺព្រះនាងយសោធរាពំពាឲ្យបានសម្រេចសោតាបតិផលបន្តបន្ទាប់ជាប់គ្នាណាញាតិញោមណាពុទ្ធបិតាសម្ដេចមេងព្រះនាងពំពាយសោធរាហើយថ្ងៃបន្ទាប់មកទៀតព្រះអង្គពំពោះព្រះនុនណាព្រះនុននឹងត្រូវជាព្រះអនុជជាប្អូនប្រុសរួមបិតាជាមួយនឹងព្រះអង្គណាមេដាផ្សេងគ្នាប៉ិនម្ដាយនឹងម្ដាយបងប្អូនបកើតណានុននឹងគឺប្រសូតក្រោយព្រះអង្គ2 3ថ្ងៃប៉ុណ្ណឹងហើយពនាងពជាបតិកោតមីនឹងក៏ល្អទៀតញាតិញោមអាត្មាគិតថាល្អកម្ររស្រីណាប្រហែលសម្ដេចមីងណាពេលម្ចាស់បងព្រះនាងសិរិមហាមាយាទេវីរៀបនឹងអស់បជួនរៀបនឹងសោយប្រទីវង្គតនឹងបានផ្ដាំជាមួយនឹងប្អូនស្រីប្អូនស្រីពេលអត់អំពីបងទៅប្អូនត្រូវមើលថែរក្សាក្មួយឲ្យបានល្អមើលថែរក្សាក្មួយប្រុសហ្នឹងឲ្យបានល្អគឺមើលថែព្រះអង្គហ្នឹងណាព្រះបរមពុរិស័ទព្រះសទ្ធត្ថយើងហ្នឹងកុំចេះតែបណ្ដោយឲ្យពួកម៉ែដោះមីនុំមីនាងយកទៅមើលអីតប្រេះតផ្ដាស់ប្អូនឯងត្រូវមើលថែរក្សាក្មួយដោយផ្ទាល់ព្រះហស្ថដោយផ្ទាល់ដៃហើយសម្ដេចមីងព្រះនាងពជាបតិកោតមីនឹងស្ដាប់បណ្ដាំបងស្រីគោរពបងស្រីស្រឡាញ់បងស្រីសុខចិត្តខ្លួនឯងក៏មានកូនដែរគឺព្រះនុននឹងឯងប្រសូតក្រោយព្រះអង្គប្រមាណថ្ងៃហ្នឹងសុខចិត្តឲ្យនុននឹងទៅម៉ែដោះទៅមីនុំមីនាងមើលថែហើយព្រះនាងនឹងមើលថែព្រះបរមពុរិស័ទដោយផ្ទាល់ព្រះហស្ថដោយផ្ទាល់ដៃព្រះនាងល្អហ៎ញាតិញោមមិនងាយរកទេណាក្មួយអីក៏ដោយអញមើលកូនអញសិនណាអញ្ចឹងណាបងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅប្រោសនុននឹងក្នុងថ្ងៃអាពាហ៍ពិពាហ៍ក្នុងថ្ងៃរៀបអភិសេកព្រះនុនជាមួយនឹងនាងជនបទកល្យាណីនាងជាអ្នកបតៈកល្យាណីនាំនុននឹងមកបួសកំពុងឲ្យសាពះផ្ទឹមនឹងញាតិញោមមិនងាយកូនកំឡោះណាស្ម័គ្រចិត្តបួសនៅថ្ងៃសាពះផ្ទឹមទេណាហើយនាងជនបទកល្យាណីឯណោះពួកភ្នួងណាពួកតែងការហ្នឹងគេកំពុងកក់សក់កំពុងបួងសក់អញញាតិញោមដឹងញាតិញោមធ្លាប់ការញាតិញោមសើធ្លាប់ចូលរោងការណាគេធ្វើអីខ្លះពិបាកណាព្រោះអូឃើញស្អីស្អីច្រើនណាណែពួកស្រីស្នំមីនុំមីនាងនោះឃើញព្រះអង្គនាំនុនទៅអញ្ចឹងរត់ទៅប្រាប់នាងជាអ្នកបតៈកល្យាណីថាឥឡូវព្រះសម្មាសម្ពុទ្ធនាំនុនទៅហើយមិនស្រួលតិចនាំទៅបួសទៅហើយនាងឯនោះកំពុងកក់សក់លឺតែប៉ុណ្្នឹងរត់មកហ្មងណាតឹងសក់នៅតទឹកនឹងឯងស្រែកផ្ដាំបពិតព្រះអាយបុត្រណាសូមព្រះអាយបុត្របញ្ញាប់យាងត្រឡប់មកវិញនៅពេលដែលជូនព្រះសម្មាសម្ពុទ្ធជូនព្រះម្ចាស់បងទៅដល់អារាមហើយសូមបញ្ញាប់ស្ដេចយាងត្រឡប់មកវិញខ្ញុំម្ចាស់នៅរងចាំណែនុននៅដកបតីអាកន្លែងនឹងដាក់ប្រមាណម៉ាត់ហ្នឹងទៅនៅណែនពេញដើមទ្រូងហ្នឹងហ្មងពាក្យផ្ដាំរបស់នាងជាអ្នកបតៈកល្យាណីញោមញោមប្រុសប្រុសយល់ទេបងណែនពេញបេះដូងហ្មងណាសំដីយាយនិយាយមកប្រមាណម៉ាត់នេះគឺនៅពេញបេះដូងហ្មងបដិប្រគុណណាមកបួសមិនរួចកាលនៅពីក្មេងស្រឡាញ់គ្នាម្ដងឥឡូវចាស់កោងខ្នងហើយនៅតែស្រឡាញ់យាយទៀតបដិប្រគុណបដិប្រគុណមិនធ្លាប់មានគ្រួសារមិនដឹងទេណែដូចកណាណាមិនដឹងអញ្ចឹងមែននឹងណាញាតិញោមណាទៅបួសហើយក៏នៅតែមានទឹកចិត្តទឹកបតីនឹងគិតមកនាងជាអ្នកបតៈកល្យាណីនឹងដេកក៏គិតដើរក៏គិតបាត់ភ្នែកក៏គិត បិទភ្នែកទៅនាងនៅមុខហ្មងញាតិញោមណាបិទភ្នែកសឹងទៅនាងនៅឲ្យនៅឲ្យច្បាស់កលែតនៅនឹងមុខនឹងឯងមកទៅតាមមโนរមណាបងហើយថ្ងៃក្រោយមកទៀតព្រះអង្គពំពោះរាហុលមួយអង្គទៀតណាពំពោះហើយដល់រួចរាល់ទៅព្រះអង្គនាំសាវកទាំង20000ព្រះអង្គហើយនឹងព្រះនុននិងរាហុលនឹងត្រឡប់ទៅកាន់ក្រុងរាជក្រឹសវិញនិយាយអំពីព្រះនុននឹងញាតិញោមណានៅតែមានទឹកចិត្តនឹកមកដល់នាងជាអ្នកបតៈកល្យាណីនឹងឯងរហូតណាបាយមិននឹកទឹកមិនស្រេកគិតថាអាត្មាអញសឹកទៅវិញហើយសឹកទៅវិញហើយដល់អញ្ចឹងទៅដំណឹងហ្នឹងបានជ្រាបទៅដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានឲ្យពួកភិក្ខុទាំងឡាយទៅហៅព្រះនុនមកព្រះអង្គទ្រង់សាកសួរមនាលនុនបានឮថាអ្នកឯងអបសុកគិតចង់សឹកមែនទេបបិទ្ធព្រះអង្គដ៏ចម្រើនយ៉ាងដូច្នោះមែនចុះហេតុអីបានជាអ្នកបានមកបួសនៅក្នុងសាសនាតថាគតហើយបែរជាចង់សឹកវិលទៅកាន់ភេទគរិយវាសវិញនុននឹងប្រាប់ត្រង់ញាតិញោមប្រាប់ត្រង់អត់មានលាក់លៀមព្រះអង្គទេថាខ្ញុំព្រះអង្គនឹកទៅដល់នាងជាអ្នកបតៈកល្យាណីឲ្យចុះគ្នាកំពុងតែសាពះផ្ទឹមការមិនទាន់ហើយផងឲ្យចុះរោងការហ្នឹងវាคลายទៅជាអីទៅញាតិញោមបើកូនកំឡោះមកបួសបាត់ហើយណាការមិនទាន់ចប់ផងមិនទាន់ទាំងបានកាត់សក់ផងស្រាប់តែកូនកំឡោះមកបួសបាត់ទៅរោងការហ្នឹងវាទៅជារោងអីវិញទៅណាចម្រើនពរព្រះសម្មាសម្ពុទ្ធព្រះអង្គនាំព្រះនុននឹងទៅកាន់ឋានតាវតឹងណានិយាយដោយច្រូតកាត់សេចក្តីខ្លីទៅណាប៉ុន្តែមុននឹងព្រះអង្គនាំព្រះនុននឹងទៅកាន់ឋានតាវតឹងទៅឲ្យឃើញនាងទេពអប្សរហ្នឹងព្រះអង្គនាំព្រះនុននឹងទៅមើលមេស្វាមួយដែលវាត្រូវភ្លើងឆេះព្រៃទៅដាច់កតុយដាច់ស្លឹកត្រចៀកកឆែបច្មោះឈាមឲ្យហូរលហាមអង្គុយនៅលើដង្គត់ឈើនឹងរួញឲ្យកញ្ញង់ស្វាភ្លើងឆេះព្រៃញាតិញោមណាឲ្យឃើញមេស្វានឹងសិនឲ្យនុននឹងបានឃើញនុនឃើញហើយនៅបបិទ្ធព្រះអង្គខ្ញុំព្រះអង្គឃើញហើយស្វាមេស្វាត្រូវភ្លើងឆេះព្រៃឆេះមើលនៅអង្គត់កតុយដាច់កតុយកបត់ស្លឹកត្រចៀកឆែបច្មោះណារួចពីនឹងទៅព្រះអង្គនាំទៅកាន់ពិភពតាវតឹងឲ្យបានទៅឃើញទេពអប្សរនុនគាត់តែឃើញទេពអប្សរភ្លេចនាងជាអ្នកបតៈកល្យាណីបាត់ញាតិញោមចិត្តណាវាប្រែប្រួលអញ្ចឹងញាតិញោមឃើញទេសភាពចិត្តហ្នឹងវាប្រែប្រួលអញ្ចឹងញាតិញោមកុំជឿអ្នកណាថាទៀងស្រឡាញ់យើងមកជីវិតមិនប្រែប្រួលនោះមិនទាន់ឃើញអ្នកស្អាតជាងទេញាតិញោមអើយឯបង្គន់មាននរណាគេស្រឡាញ់តែទាស់គេចេញអាហារចាស់គេទេរាមនុស្សយើងមាននរណាគេត្រូវការតែទាស់គេប្រាថ្នាប្រយោជន៍ពីយើងណាញាតិញោមគេត្រូវការយើងគេស្រឡាញ់យើងគេថ្នាក់ថ្នមយើងគេចង់បានប្រយោជន៍ពីយើងហ្នឹងណាមែនទេអត់ញាតិញោមជឿដេកក្នុងក្តារមកឈូសមើលអាគេធ្វើទៅយំអោបយើងតិចបន្តួចនឹងឯងតាហែទៅផុតហ្នឹងគេមានថ្មីមួយទៀតបាត់ហើយកុំលងនឹងសម្ដីផ្អែមនឹងពេកញាតិញោមមើលសមោចនឹងជីងចក់ទៅដឹងហើយវាងាប់ទៅក្នុងកន្លែងផ្អែមអាកន្លែងពីងស្ករហ្នឹងឯងអញ្ចឹងបានគេឲ្យពាក់កវលហ្នឹងណាញាតិញោមឲ្យចាំមើលព្រះនុនណាបាយមិននឹកទឹកមិនស្រេកណាស្គមស្គាំងរីងរៃដល់តែឃើញនាងទេពអប្សរនឹងទៅភ្លេចនាងជាអ្នកបតៈកល្យាណីនៅបាត់បានព្រះអង្គសួរថាមនាលនុនរវាងនាងទេពអប្សរហើយនឹងនាងជាអ្នកបតៈកល្យាណីហ្នឹងមួយណាស្អាតជាងនុនทั้งបើប្រៀបធៀបព្រះអង្គហើយនាងជាអ្នកបតៈកល្យាណីដូចមេស្វាដែលត្រូវភ្លើងឆេះហ្នឹងអញ្ចឹងបានអាត្មាគិតថាអូបើឯណោះដឹងមិនដឹងអន់ចិត្តប៉ុណ្ណាទេខំដេកទន្ទឹងរង់ចាំម្ចាស់បងព្រះស្វាមីត្រឡប់ទៅវិញញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមនាលនុនតថាគតសុំធានាអ្នកកុំអាលទាន់សឹកអីនៅបួសប្រព្រឹត្តព្រះមច្ចរិយធម៌តទៅទៀតទៅតថាគតធានាឲ្យបានទេពអប្សរ500នេះធ្វើជាប្រពន្ធណានុនគាត់តែលឺសូរអញ្ចឹងលេបទឹកមាត់ហ្មងសបាយចិត្តហ្មងញាតិញោម ណាលែងចង់សឹកហើយពីព្រោះព្រះអង្គធានាថាបើបួសតទៅទៀតនឹងបានទេពអប្សរ500ធ្វើប្រពន្ធងាយទៅរយណាដល់អញ្ចឹងទៅក៏ព្រះអង្គនាំព្រះនុននឹងត្រឡប់ពីពិភពតាវតឹងមកវិញមកមកខំប្រឹងប្រែងប្រតិបត្តិធម៌ណាប្រតិបត្តិរហូតដល់បានសម្រេចព្រះអរហត្តផលញាតិញោមព្រះនុនហ្នឹងណាខំព្យាយាមបំពេញធម៌ប្រតិបត្តិធម៌ដែលព្រះពុទ្ធបានសម្ដែងហ្នឹងឯងអាត្មាចង់និយាយថាបានចូលទៅសែបគប់ជាមួយនឹងសពបរោះគឺព្រះសម្មាសម្ពុទ្ធមែនទេញាតិញោមសัพពរិសោប្រសង្សេវៈបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធសត្វហមសវណៈហើយបានស្ដាប់ធម៌នឹងហើយយោនិសោមនសិការៈនុននឹងយកព្រះធម៌នឹងមកគិតមកពិចារណាឲ្យយល់ចូលចិត្តអត្ថន័យខ្លឹមសារព្រះធម៌ហើយធម្មានុធម្មបដិបត្តិព្យាយាមស្មឹងស្មាតធ្វើសមាធិអប់រំចិត្តចម្រើនវិបស្សនាកម្មដ្ឋានទាល់តែបានអស់កិលេសរាគៈទោសៈមោហៈណាបានដល់ទីបំផុតកិច្ចនៅក្នុងពុទ្ធសាសនានេះបានសម្រេចព្រះអរហត្តផលហើយចូលទៅក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធសុំលាមាត់លាកលាពាក្យដែលបានសន្យាជាមួយព្រះអង្គថាចង់បានទេពអប្សរណាដោះពាក្យបដិញ្ញានឹងវិញបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមដោះពាក្យបដិញ្ញាពីមុនដែលថាបួសប្រព្រឹត្តព្រះមច្ចរិយធម៌ដើម្បីបាននាងទេពអប្សរនឹងឥឡូវសូមលាពាក្យលាមាត់លាកវិញព្រះអង្គណាលែងទទួលហើយលែងចង់បានហើយលែងចង់បាននឹងមិនមែនស្អប់ទេញាតិញោមពីព្រោះលោកអស់កិលេសកិលេសនឹងវារីងស្ងួតអស់អញ្ចឹងទៅវាទៅជាបុគ្គលបរិសុទ្ធណាបងហ្នឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏លែងមានជាពាក្យវៈវិនអីថាត្រូវជាប់កិច្ចសន្យានឹងទៅស្ដីដណ្ដឹងនាងទេពអប្សរ500មកឲ្យធ្វើប្រពន្ធរបស់នុនក៏រួចគ្នាត្រឹមនឹងទៅចម្រើនពរនឹងជាប់តាក់ទងនឹងវុទ្ធិធម៌ប៉ុន្តែញាតិញោមកុំឲ្យបន្ទោសព្រះអង្គថាព្រះអង្គមិនក៏ទៅបង្រាត់បង្រាស់គេអីយកគេមកឲ្យបួសឲ្យបែកបាក់ប្តីប្រពន្ធអីមិនមែនទេញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមែនចេះទៅបង្រាត់គេណាអត់ទេព្រះអង្គមើលទៅតាមឧបនិស្ស័យញាតិញោមថាតើសត្វហ្នឹងមានឧបនិស្ស័យយ៉ាងណាព្រះអង្គគួរជួយតាមវិធីណាដោយគ្រូពេទ្យអញ្ចឹងណាមិនមែនគ្រូពេទ្យឲ្យទៅសិតតែវះកាត់ទាំងអស់មិនមែនទេពេទ្យមិនមែនឲ្យទៅជួបពេទ្យសិតតែវះកាត់វះកាត់មិនមែនទេទាល់តែជំងឺហ្នឹងមិនត្រូវវះកាត់បានពេទ្យវះកាត់បើថាមិនត្រូវវះកាត់ទេគឺមិនត្រូវមិនចាំបាច់វះកាត់ទេគ្រាន់តែចាក់ថ្នាំគ្រាន់តែឲ្យលេបថ្នាំអីតិចបន្តួចប៉ុណ្ណឹងបានណាណាហ្នឹងទៅតាមប្រភេទជំងឺយ៉ាងណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះធម៌ប្រោសសត្វក៏ដូចគ្នាអញ្ចឹងដែរគឺទៅតាមឧបនិស្ស័យរបស់សត្វលោកហើយនាងជាអ្នកបតកល្យាណីថ្ងៃក្រោយមកគិតថាអាត្មាអញនៅធ្វើអីទៀតបើស្វាមីទៅបួសហើយនៅម្នាក់ឯងនៅកណ្ដាលវាំងម្នាក់ឯងប្រាសាទវាមានស្រីស្នំរាប់រយចឹងមែនប៉ុនវាអត់សบายចិត្តណាក៏ដាច់ចិត្តណាស្ម័គ្រចិត្តចូលមកបួសជានាងភិក្ខុនីនៅក្នុងសំណាក់ព្រះពុទ្ធសាសនាណាបួសមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តីคล้ายទៅជាព្រះអរហន្តអស់កិលេសរាគៈទោសៈមោហៈឥឡូវហ្នឹងក៏បរិនិព្វានរំលត់ខណ្ឌបរិនិព្វានរួចចាកផុតពីសេចក្តីទុក្ខសោករោគភ័យអស់ហើយបានរួចចាកផុតពីសេចក្តីទុក្ខនៅក្នុងវាលវដ្តសង្សារនឹងទាំងអស់គ្នាទាំងពុទ្ធបិតាគឺព្រះបាទសិរីសុទ្ធោទនៈទាំងព្រះមាតុច្ឆាព្រះនាងប្រជាបតិកោតមីទាំងព្រះនាងពំពាព្រះនាងពំពាក៏ក្រោយមកមកបួសទៀតណាបួសជានាងភិក្ខុនីហើយប្រតិបត្តិធម៌បានសម្រេចព្រះអរហត្តផលរាហុលសុទ្ធតែបានបរិនិព្វានទៅអស់ញាតិញោមនៅតែយើងទេនៅតែយើងទាំងអស់គ្នាទៅចេះតែវិភាគចេះតែរិះគន់តែតួអង្គនៅក្នុងសាច់រឿងហ្នឹងបរិនិព្វានអស់ហើយញាតិញោមរំលត់ខណ្ឌបរិនិព្វានរួចចាកផុតពីសេចក្តីទុក្ខនៅក្នុងវាលវដ្តសង្សារនេះអស់ហើយដោយគុណបារមីរបស់ព្រះសម្មាសម្ពុទ្ធណាចម្រើនពរសូមអនុមោទនាអនុមោទនាបុណ្យណាប៉ណ្ណឹងចុះញាតិញោមស្ដាប់បានយល់ខ្លះទេញាតិញោមណាសាធុបើមិនយល់ក៏ត្រូវតែចប់ហើយពីព្រោះវាដល់ម៉ោងហើយបើណា1ម៉ោង14 15នាទីណាបើលើស15នាទីណាសំដែង អំពីវុទ្ធិធម៌ធម៌ដែលប្រព្រឹត្តទៅដើម្បីសេចក្តីចម្រើន4យ៉ាងណាបើណាទី1គឺសัพពរិសោប្រសង្សេវៈការសែបគប់ជាមួយនឹងបណ្ឌិតសពបរោះទី2សត្យាមសវណៈស្ដាប់ធម៌របស់សពបរោះទី3យោនិសោមនសិការៈពិចារណាសេចក្តីព្រះធម៌ឲ្យបានយល់ចូលចិត្តណាទី4ធម្មានុធម្មបដិបត្តិប្រតិបត្តិនៅធម៌ដ៏សមគួរដល់ធម៌ណាដូចព្រះនុនឬក៏ព្រះអរិយសាវកអរិយសាវិកាដតីផ្សេងផ្សេងទៀតដែលមានឧបនិស្ស័យជាមួយនឹងព្រះសម្មាសម្ពុទ្ធបានចូលទៅស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធរួចហើយក៏បានសម្រេចមគ្គផលសម្រេចលោកតរធម៌តាមសំគួរដល់ឧបនិស្ស័យរៀងរៀងខ្លួនណាចម្រើនពរឲ្យយើងទាំងអស់គ្នាខំប្រឹងប្រែងសិក្សារៀនសូត្រខំប្រឹងប្រែងគោរពប្រតិបត្តិទៅតាមធម៌របស់ព្រះសម្មាសម្ពុទ្ធទៅក៏អាចមានឧបនិស្ស័យបានរួចចាកផុតពីសេចក្តីទុក្ខដូចជាព្រះនុនដូចជាព្រះអរិយបុគ្គលសម័យពុទ្ធកាលនឹងផងដែរពីព្រោះធម៌របស់ព្រះសម្មាសម្ពុទ្ធមិនមែនសម្រាប់តែព្រះអរិយបុគ្គលសម័យពុទ្ធកាលឬក៏បុគ្គលណាទេគឺសម្រាប់មនុស្សសត្វទូទៅទាំងអស់ឲ្យតែមានឧបនិស្ស័យណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាសូមប្រសិទ្ធិពរជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យបានប្រកបដោយវុទ្ធិធម៌ទាំង4នឹងគ្រប់គ្រប់គ្នាណាញាតិញោមណាការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យខួបគម្រប់3ឆ្នាំដើម្បីឧទ្ទិសកុសលផលទានជូនឧបាសកវិនប៊ុនលៀងហៅរៅព្រមទាំងពពោះញាតនៅក្នុងពេលនេះល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំង។